បាទជំរាបសួរពុកម៉ែបងប្អូនលោកយាយលោកតាពូមីងទាំងអស់គ្នាដែលនិយមតាមដានទស្សនានៅវីដេអូរបស់ខ្ញុំថ្ងៃនេះដែរគឺមានកម្មវិធីមួយគ្រឿងបងប្អូនណា96លក់ធូរថ្លៃបាទបងប្អូនដើម្បីទទួលបានព័ត៌មានថ្មីៗសូមបងប្អូនចុច Like Subscribe និងរកកណ្ដឹងផងដើម្បីកុំឲ្យខកខាននៃការតាមដានលក់ឡានរបស់យើងខ្ញុំក្នុងតម្លៃសមរម្យបាទ96បងប្អូនណាកម្មវិធី96លក់ក្នុងតម្លៃធូរថ្លៃបាទឡានស្អាតបងប្អូនទានាម៉ាស៊ីនប្រអប់លេខម៉ាស៊ីនត្រជាក់ឡើងរងាជាមួយទ្វាររបស់វាបិទទៅណែនល្អមែនទែនបាទឡានសុភភពតែម្ដងបងប្អូនណាបិទអត់លាន់ក្រាំងក្រាំងទេឡាននេះដែរគឺឡានប្រើបែបជាលក្ខណៈគ្រួសារបើបងប្អូនណាចង់បានរស់រាន់ឡើងប្រញាប់ឡើងចំនួនគឺមានកំណត់បងប្អូនយើងយូយូគឺមានតែមួយគ្រឿងទេបាទឡាននោះស្អាតច្រើនមែនទែនបងប្អូនណាអត់មានពុកទេទស្សនាឲ្យទៅបាទទស្សនាឲ្យទៅបងប្អូនយើងបើស្រឡាញ់អាចខលមកតាក់ទងលេខខ្ញុំនៅនឹងចំណងជើងបងប្អូនយើងអាចសាកសួរព័ត៌មានបានជាមួយនឹងឡាននេះដែរបងប្អូនណាបាទទស្សនាទៅក្នុងរបស់វាដែរគឺពណ៌ដូចដែលបងប្អូនបានឃើញបាទពិតជាស្អាតមែនទែនជាមួយនឹងពណ៌នេះដែរបងប្អូនណាស្រឡាញ់តាក់ទងមកប្រញាប់ឡើងបងប្អូនណាយូយូគឺមានតែមួយគ្រឿងទេបងប្អូនយើងចង់បានលក់ក្នុងតម្លៃសមរម្យតម្លៃទាបសមរម្យបងប្អូនណាបងប្អូនយើងដឹងស្រាប់ហើយឆ្នាំ96អ្នកខ្លះគេលក់លើតម្លៃឡានខ្ញុំទៀតបងប្អូនណាបាទហើយខ្ញុំនេះគឺលក់តម្លៃក្រោមទីផ្សារបងប្អូនណាចង់បានរស់រាន់ឡើងប្រញាប់ឡើងឡានស្អាតបងប្អូនណាឡានស្អាតជាមួយនឹងថ្នាំរបស់វាដែរឡាននេះបងប្អូនណានៅប្រាប់ឲ្យហើយឡានស្អាតលេងកង់លេងយ៉ាន់ហើយតែម្ដងហើយជាមួយនឹងពណ៌ស្លែរបស់វាដែរគឺពណ៌នេះវាស្ងោថ្នាំបងប្អូនណាបាទថ្នាំស៊ីនវាគឺស្លែរហ្នឹងឯងតែគាត់យើងស្ងោវាឲ្យថ្មីជាងមុនណាព្រោះវារៀងចាក់អាប់ចាក់អាប់ចាក់អាប់ឥឡូវយើងស្ងោថ្នាំដែរស្ងោតែដាក់យើងដាក់ថ្មីតែម្ដងបងប្អូនណាបាទហើយលេងជាមួយនឹង Inox កវ៉ាត់មកស្អាតតែម្ដងជាមួយទ្វារជាមួយកញ្ចក់វាគឺដាក់ស្អាតតែម្ដងជាមួយនឹងកវ៉ាត់ Inox បងប្អូនណាបាទស្អាតមែនទែនកាមេរីបាទកាមេរី96លក់ក្នុងតម្លៃទូថ្លៃឃើញឡាននេះហើយគឺខ្ចីញ៉ាញ់ស្អាតថ្មីតែម្ដងបងប្អូនណាគឺគ្មានកន្លែងណាដែលទាស់ចិត្តទេធានាម៉ាស៊ីនប្រអប់លេខមកអែមតែម្ដងហើយធានាអត់កាត់តងបងប្អូនណាឡានអត់ប៉ះទេមុខក្រោយធានាឡានមូលតែម្ដងបងប្អូនណាគឺមិនមែនឡានកាត់តទេបងប្អូនបាទធានាឲ្យបាទឡាននេះដែរគឺនៅរាជធានីភ្នំពេញបងប្អូនយើងបងប្អូនចង់បានអាចសាកសួរបានជាមួយនឹងលេខខ្ញុំនៅចំណងជើងបងប្អូនណាហើយតម្លៃរបស់វាដាក់ត្រឹមតែ4,300 ចរចាទេបងប្អូនណាបាទ4,300 ចរចាបានបងប្អូនណាចង់បានប្រញាប់ឡើងរស់រាន់ឡើងចំនួនគឺមានកំណត់បងប្អូនយើងទស្សនាឲ្យទៅជាមួយនឹងម៉ាស៊ីនរបស់វាដែរគឺស្អាតតែម្ដងបងប្អូនណាស្អាតតែម្ដងស្អាតច្រើនឡានយើងនេះដែរ96ស្អាតច្រើនហ្នឹងឯងនៅស្ងាត់ជ្រាបបងប្អូនយកទៅប្រើពិតជាមិនខុសបំណងឡើយបងប្អូនណាបាទឡានស្អាតបាទអរគុណបងប្អូនដែលចំណាយពេលវេលាដើម្បីតម្លៃចូលទស្សនាវីដេអូរបស់ខ្ញុំ Please share like and subscribe me. Bye bye everybody. Bye bye.